សង្ឃធម្មតារក្សាតម្លៃ4250រៀលខណៈប្រេងមសូតធ្លាក់ថ្លៃចុះថ្លៃ50រៀលក្នុង1លីត្រក្រសួងពាណិជ្ជកម្មកម្ពុជាបានប្រកាសថាចាប់ពីថ្ងៃទី1ខែវិច្ឆិកាដល់ថ្ងៃទី10ខែវិច្ឆិកាតម្លៃប្រេងសាំងធម្មតាលក់ក្នុង1លីត្រតម្លៃ4250រៀលដដែលចំណែកប្រេងមសូតមានការធ្លាក់ចុះថ្លៃ50រៀលពលគឺនៅសល់5150រៀលក្នុង1លីត្របើប្រៀបធៀបទៅនឹងតម្លៃកាលពីសប្តាហ៍មុននេះបើតាមសេចក្តីប្រកាសរបស់ក្រសួងពាណិជ្ជកម្មនៅព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022នេះលោកប៉ែនសុវិជាតិអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាបច្ចុប្បន្នប្រេងឥន្ធនៈដែលកម្ពុជាប្រើប្រាស់នាំចូលពីប្រទេសសិង្ហបុរីថៃនិងវៀតណាមក្រុមហ៊ុនលក់រាយនៅកម្ពុជាដែលនាំចូលនៅប្រេងឥន្ធនៈមានដូចជាក្រុមហ៊ុនតេឡាក្រុមហ៊ុនសូគីមិចក្រុមហ៊ុនប៉ាប៉ាក្រុមហ៊ុនសាវីមិចក្រុមហ៊ុនលឹមឡុងនិងក្រុមហ៊ុនមួយចំនួនទៀតចំណែកក្រុមហ៊ុនបរទេសដែលនាំចូលនៅប្រេងឥន្ធនៈមកស្រុកខ្មែររួមមានក្រុមហ៊ុន Total កាល់តិចនិងក្រុមហ៊ុន PTT លោកបានបន្ថែមថាក្រសួងពាណិជ្ជកម្មចេញតម្លៃលក់រាយរៀងរាល់10ថ្ងៃម្ដងដើម្បីឆ្លើយតបឲ្យទាន់និន្នាការនៃការប្រែប្រួលថ្លៃប្រេងឥន្ធនៈនៅលើសកលលោក